ខ្ញុំបាទផនតនា B2B Cambodia នេះគឺជាបច្ចុប្បន្នភាពទីផ្សារសម្រាប់ថ្ងៃទី7ខែឧសភាឆ្នាំ2024ផ្សារមូលបត្រកម្ពុជាបានកើនឡើងម្ដងទៀត 4.31 ពិន្ទុឬ 1.06% ដល់ 411.94 ពិន្ទុខណៈបរិមាណជញ្ដូរបានកើនឡើងផងដែរដល់ 22,218 ពាក្យហ៊ុនដែលបានផ្លាស់ប្ដូរដែរក្នុងតម្លៃជញ្ដូរប្រហែល 23,500 ដុល្លារអាមេរិកឬ 964.1 លានរៀលធនាគារសេរីដាបានកើនឡើង140រៀលក្នុងមួយហ៊ុនឬ 1.9% ដល់ 7,560 រៀលក្នុងមួយហ៊ុនដែលជាការកើនឡើង%ដល់ធំបំផុតសម្រាប់ថ្ងៃទី8ខែឧសភាក្រុមហ៊ុនសាយខាតក៏មានការកើនឡើង30រៀលក្នុងមួយហ៊ុនឬ 1.3% ទៅតម្លៃ 2,380 រៀលក្នុងមួយហ៊ុនក្រុមហ៊ុន Plastic PLC បានកត់ត្រាការធ្លាក់ចុះច្រើនជាងគេនៅថ្ងៃនេះគឺប្រមាណ 0.9% ឬ20រៀលមកនៅតម្លៃ 2,170 រៀលក្នុងមួយហ៊ុនកំពង់ផែស្វយ័តក្រុងប្រសេនុនិងកំពង់ផែស្វយ័តក្រុងភ្នំពេញក៏បានធ្លាក់ចុះថ្លៃបន្តិចបន្តួចដែរនៅថ្ងៃនេះអត្រាប្តូរប្រាក់រៀលទៅដុល្លារអាមេរិកបានធ្លាក់ចុះបន្តិចមកនៅត្រឹម 4,075 រៀលដោយសន្ទុះប្រាក់ដុល្លារអាមេរិកជួញដូរនៅលើទីផ្សារអន្តរជាតិនៅតម្លៃ 105.54 ព្រឹងចាំប្រាំជីជើបានបិទនៅតម្លៃកើនឡើង42សេនឬ 0.5% នៅតម្លៃ 83.58 ដុល្លារអាមេរិកក្នុងមួយបារ៉ែលតម្លៃប្រេងឆៅអាមេរិក West Texas Intermediate ឬ WTI Futures បានកើនឡើង61សេនឬ 0.8% ដល់ 78.99 ដុល្លារក្នុងមួយបារ៉ែល Gulf Futures បានបិទនៅតម្លៃ 2,322.3 ដុល្លារអាមេរិកក្នុងមួយអោនដល់ធ្លាក់ចុះ 0.1% Dow Jones Industrial Average បានកើនឡើង 172.13 ពិន្ទុឬប្រហែល 0.4% ទៅ 39,056.39 ពិន្ទុ S&P 500បានបិទបញ្ចប់ដោយចាញ់ត្រឹមតែ 0.03 ពិន្ទុហើយបានបិទបញ្ចប់នៅ 5,187.69 ពិន្ទុក្រុមបច្ចេកវិទ្យាធនធ្ងន់ Nasdaq Composite បានធ្លាក់ចុះ 0.2% ដោយបិទនៅ 16,302.76 ពិន្ទុនេះគឺជាបច្ចុប្បន្នភាពទីផ្សារប្រចាំថ្ងៃរបស់ B2B Cambodia